កំឡុងវីដេអូនេះអីយប់ឡើងចេះតែពិបាកគេងគិតច្រើនក្លាប់ចុះក្លាប់ឡើងរហូតដល់ភ្លឺបើទុកបញ្ហានេះយូរវាមិនត្រឹមតែធ្វើឲ្យខូចសុខភាពទេតែស្បែកក៏ឆាប់ចាស់ស្នាមជ្រួញនិងរង្វង់ខ្មៅក្រោមភ្នែកក៏កាន់តែកើនឡើងយប់នេះកុំលេបថ្នាំទៀតអីងាកមកសាកល្បងរូបមន្តធម្មជាតិវិញម្ដងនោះគឺការឆុងម្សៅក្បាលរមៀតសុទ្ធរបស់ខ្មែរ Healthy Herb ជាមួយនឹងទឹកដោះគោក្តៅអ៊ុនៗដែលយើងហៅថា Golden Milk ញ៉ាំមុនពេលចូលគេងតើការញ៉ាំម្សៅក្បាលរមៀតខ្មែរ Healthy Herb ជាមួយនឹងទឹកដោះគោជួយអ្វីខ្លះជួយឲ្យគេងលក់ស្កប់ស្កល់សារធាតុ curcumin នៅក្នុងក្បាលរមៀតបូកផ្សំជាមួយនឹងអាស៊ីតអាមីណូនៅក្នុងទឹកដោះគោជួយបន្ធូរប្រព័ន្ធប្រសាទប្រសាទកាត់បន្ថយភាពតានតឹងធ្វើឲ្យរាងកាយសម្រាកបានលឿននិងគេងលក់បានស្រួលសម្រួលក្រពះពោះវៀនអ្នកខ្លះគេងមិនលក់ដោយសារការរ៉ាក់ឆ្អល់ពោះឬរលាកកាពះរមៀតជួយរំលាយអាហារកាត់បន្ថយជាតិអាស៊ីតនិងព្យាបាលបញ្ហាកាពះបានយ៉ាងពូកែស័ក្តិសិទ្ធិបំបត្តិការឈឺចុករយជួយប្រឆាំងការរលាកកាត់បន្ថយការឈឺសន្លាក់ឬរោយសាច់ដុំបន្ទាប់ពីធ្វើការហត់ពេញមួយថ្ងៃជំនួយស្បែកឲ្យភ្លឺថ្លាមិនត្រឹមតែជួយឲ្យគេងលក់ស្រួលតែការញ៉ាំជាប្រចាំជួយបណ្ដេញជាតិពុលនិងជួយឲ្យស្បែកភ្លឺថ្លាចេញពីខាងក្នុង។